ពតជារំភើបចិត្តប៉ូលីសចរាចរណ៍ច្បាប់អំពើនិយាយពាក្យមួយឃ្លាបង្ហាញឆន្ទៈការងារកាត់ថ្ងៃកាត់ភ្លៀងប៉ូលីសចរាចរណ៍ម្នាក់នោះគឺលោករុហនដែលបច្ចុប្បន្នជាប៉ូលីសផ្នែកសន្តិភាពខណ្ឌច្បាប់អំពើមានតរន្តនៈសិទ្ធិអនុសញ្ញាឯកពាក់សបៃលោកតែងតែសម្រួលចរាចរណ៍ជាប្រចាំនៅចំណុចគល់ស្ពានច្បាប់អំពើដែលធ្វើឲ្យគ្រប់គ្នាចំណាំមុខទៅហើយមិនថាមេក្រៅខ្លាំងឬមានភ្លៀងធ្លាក់លោករុហន សុកចិត្តពាក់អាភ្លៀងបន្តបំពេញតួនាទីដែលធ្វើឲ្យគ្រប់គ្នាស្ងើចសរសើរជាខ្លាំងក្នុងបទសម្ភាសន៍ជាមួយទូរទស្សន៍ក្នុងស្រុកមួយកាលពីពេលកន្លងទៅលោករុហនបាននិយាយថាពូពេញចិត្តណាស់ពូពេញចិត្តនឹងការងាររបស់ប្រជាពលរដ្ឋហើយពូសប្បាយចិត្តធ្វើការងារនេះនៅពេលដែលស៊ូថាតើលោកពូពិបាកទេពេលហាងក្តៅហាងភ្លៀងប៉ូលីសចរាចរណ៍រូបនេះបានឆ្លើយដោយមិនស្ទាក់ស្ទើរថាអត់ពិបាកទេពូធ្វើការងារនេះមកច្រើនឆ្នាំសាំអស
បានសំណូមពរឲ្យប្រជាពលរដ្ឋបើកបរដោយការយោគយល់អធ្យាស្រ័យគ្នាប្រកាន់ស្ដាំជានិច្ចដើម្បីកុំឲ្យមានការកកស្ទះលើពីនេះពេលបើកបរត្រូវពាក់មួកសុវត្ថិភាពនិងគោរពភ្លើងសញ្ញាចរាចរណ៍នោះការបើកបរនឹងកាន់តែប្រសើរឡើងលោកបានបញ្ជាក់ថាប៉ូលីសចរាចរណ៍ខណ្ឌច្បាប់អំពើនឹងព្យាយាមបំពេញការងារដើម្បីរក្សាសណ្ដាប់ធ្នាប់មានពេលខ្លះលោករស់ហើនក៏មានវេនចេញត្បាតពេលយប់ដោយសមត្ថកិច្ចដតីទៀតផងដែរហើយសកម្មភាពទាំងនោះត្រូវបានគេថតនិងចែកចាយបន្តបន្ទាប់ទំនួលខុសត្រូវក្នុងការងារនេះបានធ្វើឲ្យគ្រប់គ្នាសរសើរមិនដាច់ពីមាត់ព្រោះពេលព្រឹកជួយសម្រួលចរាចរណ៍ពេញមួយថ្ងៃហើយពេលយប់ទៅបំពេញភារកិច្ចទៀតប៉ុន្តែបើតាមប្រភពមួយចំនួនគឺបានអះអាងថាការយាមត្បាតនេះមិនមែនរៀងរាល់ថ្ងៃឡើយគឺមានវេនរបស់គេដោយសារកន្លងមកមហាជនតែងចាត់ទុកប៉ូលីសចរាចរណ៍ជាមនុស្សមិនល្អចាំតែគៀបលុយទើបធ្វើឲ្យមានការថ្នាក់ថ្នាក់ប៉ុន្តែជាក់ស្ដែងប៉ូលីសចរាចរណ៍មិនមែនសុទ្ធតែចាំទៀតលុយដោយការយល់ឃើញនោះទេគឺពួកគេត្រូវបំពេញភារកិច្ចសម្រួលចរាចរណ៍ស្ទើររៀងរាល់ថ្ងៃមិនថាបន្ទានឬសារអត្តឡើយដូចនេះក៏មើលឃើញតែមួយជ្រុងរួចយកមកវិតម្លៃរូបអីសោះចាប់ប្រិមត្តជាទីគ្រប់រាប់អាននេះគឺជាអត្តបទព័ត៌មានមួយដែលតាក់ទងទៅនឹងប៉ូលីសចរាចរណ៍ច្បាប់អំពើម្នាក់គឺលោកពូបានរៀបរាប់ពាក្យប៉ុន្មានឃ្លាបង្ហាញពីឆន្ទៈការងាររបស់គាត់មិនថាពេលថ្ងៃឬក៏ពេលយប់មិនថាត្រូវថ្ងៃក្តៅឬក៏ភ្លៀងនោះទេលោកពូនៅតែបំពេញភារកិច្ចរបស់គាត់ជានិច្ចចា៎ហើយចំពោះអត្តបទនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះចា៎នឹងសូមបន្តជូននូវព័ត៌មានជាបន្តទៀតតែតតងតនឹងសុគនិសាសុខជំនោមិនហ៊ានចូលគៀកគ្នាមិនចឹងពីគូនឹងហេតុអីក៏មិនហ៊ានចូលគៀកគ្នាអញ្ចឹងឥឡូវយើងមកតាមដានជាមួយនឹងព័ត៌មានលម្អិតទាំងអស់គ្នានេះសុគនិសាបានជួបអតីតគូស្នេហ៍សុខជំនោដែលចេះដននៅពេលដែលអ្នកទាំងពីរបានទៅចូលរួមមង្គលការអ្នកដឹកនាំសម្ដែងរបស់ផលិតកម្មថោនលោកសែមនិងអ្នកនាងលីឈីកាលពីថ្ងៃទី5ខែឧសភាចាប់តាមព័ត៌មានគឺបានឲ្យដឹងថាសុគន្ធិសាបណ្ដាស្វាមីរបស់នាងលោកចាស់សម្បត្តិចំពេលដែលលោកសុខជំនោក៏បានបណ្ដាភរិយាកំពុងមានផ្ទៃពោះអ្នកនាងរាំងសីទៅចូលរួមដែរតែពួកគេមិនហ៊ាននិយាយស្ដីដល់គ្នាឡើយថែមទាំងព្យាយាមអង្គុយតុឲ្យឆ្ងាយពីគ្នាទៅផងទោះបីជាយ៉ាងណាការជួបគ្នាលើកនេះគឺទាំងសងខាងមានគូស្នេហ៍ថ្មីរៀងៗខ្លួនអស់ទៅហើយហេតុនេះហើយពួកគេគ្មានរឿងវិវាទជាមួយគ្នាឡើយព្រោះថាការបែកគ្នាកន្លងមកគឺតាមសម្រួលហើយមិនពេលសុខចំណូលរៀបការប្រពន្ធថ្មីសុគន្ធិសាបានផ្ដាំអតីតគូស្នេហ៍ថាកុំឲ្យនឹកនានឹងទៀតសុខចំណូលបានធ្វើតាមសុគន្ធិសាតាមរយៈការរៀបការជាមួយនឹងភរិយាថ្មីទើបអាចបំភ្លេចស្នេហ៍ចាស់បានហើយពេលនេះទាំងនិសានិងចំណូលរស់នៅដោយមានសុភមង្គលរៀងខ្លួនព្រោះពួកគេបានកັບចោលស្នេហ៍អស់ទៅហើយគូបញ្ជាក់ដែលថាអំឡុងពេលចែកផ្លូវគ្នាថ្មីថ្មីកាលពីឆ្នាំ2011សុគន្ធិសាដែលជួបលោកសុខចំណូលដោយចែកដល់នោះនាងតែងតែរត់គេចចេញភ្លាមភ្លាមព្រោះថាពេលនោះលោកចំណូលនៅតែស្រឡាញ់និងរងចាំផ្លូវនិសាវល់វិញទៀតផងប៉ុន្តែការជួបគ្នាលើកនេះខុសពីមុនដោយសារតែនិសានិងចំណូលមានគូស្នេហ៍ថ្មីដូចគ្នាហេតុនេះហើយទោះជាមិននិយាយស្ដីដូចគ្នាមែនតែគេអាចមើលដឹងថាទាំងនិសានិងចំណូលគ្មានការគុំគួនគ្នាឡើយសុគន្ធនិសាធ្លាប់ភ្ជាប់ស្នេហ៍ជាមួយសុខចំណូលកាលពីឆ្នាំ2004អំឡុងពេលដែលពួកគេធ្វើការជាមួយគ្នានៅផលិតកម្មរស្មីស្ដឹងសង្កែហើយបានចែកផ្លូវគ្នាឆ្នាំ2011ដោយនិសាអះអាងថាមិនអាចបន្តស្នេហ៍បានទៀតទេព្រោះការរស់នៅមិនចុះសម្រុងគ្នាឡើយគឺប្រៀបបានទឹកនិងប្រេងសុគន្ធិសាបានរៀបការជាមួយអនិកជនខ្មែរនៅអាមេរិកលោកចាស់សម្បត្តិកាលពីថ្ងៃទី1ខែធ្នូឆ្នាំ2017ខណៈដែលលោកសុខជំនោបានរៀបការជាមួយអ្នកបម្រើការធនាគារ
អ្នកនាងស្រីសុរាំងសីកាលពីថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2017នៅពេលនេះសុគនិសាមិនទាន់ពើពោះកូនដំបងឡើយខណៈដែលសុកជំនួសវិញប្រពន្ធត្រៀមសម្រាប់កូនទៅហើយក្រៅពីសុគន្ធនិសាតារាចម្រៀងល្បីៗដែលធ្លាប់បែកបាក់សង្សារចាស់មានដូចជាអុកសុគន្ធកញ្ញាមីសុខសុភាសុវិសាអលីសាអ្នកនាងពេជ្រសុភានិងរ៉ាប៊ីជាដើមដែលពេលនេះពួកគេរកបានម្ចាស់ចិត្តថ្មីរៀងៗខ្លួនអស់ទៅហើយប៉ុន្តែសុគន្ធនិសាវិញទោះបីជាពេលនេះអាជីពសិល្បៈរៀងចុះខ្សោយជាងមុនក្តីតែតារាហងមាសរូបនេះមានការព្រួយបារម្ភចំពោះការជួបវិបត្តិសេដ្ឋកិច្ចគ្រួសារឡើយព្រោះស្វាមីរបស់នាងលោកចៅសម្បត្តិហើយសង្ឃបាជានាយកផ្នែកប្រតិបត្តិរបស់ក្រុមហ៊ុន Manulife ហើយលោកក៏មានផ្ទះផ្ទាល់ខ្លួននៅរដ្ឋ Lowes សហរដ្ឋអាមេរិកផងដែរចំពោះអ្នកជំនន់រូបនេះយល់ថានីសានឹងចេញទៅរស់នៅអាមេរិកតាមស្វាមីហើយផ្ដល់កំណើតកូនដំបងនៅទីនោះនាពេលខាងមុខដោយអតីតតារាមួយចំនួនជាមិនខានឡើយចាប់ពីមិត្តជាទីគោរពអាននេះគឺជារឿងរ៉ាវមួយចាតាក់ទងទៅនឹងអ្នកនាងសុគន្ធនិសានិងលោកសុកជំនោមិនហ៊ានចូលគិតគ្នានោះទេនៅពេលដែលបានទៅចូលរួមពិធីមង្គលការអ្នកដឹកនាំសម្ដែងរបស់ផលិតកម្មថោនគឺលោកសែមចាកាលពីថ្ងៃទី5ខែឧសភានោះចាចំពោះអត្តបទព័ត៌មាននេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយយើងមកចាប់អារម្មណ៍នៅព័ត៌មានជាបន្តទៀតចាដែលតាក់ទងទៅនឹងលោកឆៃវរៈយុទ្ធប្រពន្ធរបស់គាត់នឹងគឺមានផ្ទៃពោះចំនួន2ខែហើយលោកឆាយចន្ទឆោមហើយលោកឆាយវរៈយុទ្ធបានប្រាប់អ្នកកាសែតកាលពីពេលថ្មីថ្មីនេះថាភរិយារបស់លោកអ្នកនាងសែចន្ទឌីនៅពេលនេះកំពុងមានផ្ទៃពោះកូនលោកដំបង2ខែហើយទោះបីជាយ៉ាងណាតារាចម្រៀងសន្ដីរូបនេះមិនចង់និយាយរឿងប្រពន្ធមានកូននោះទេដោយថែមទាំងស្នើសុំកុំឲ្យមានការចុះផ្សាយដោយលោកហេតុផលថាចាំឲ្យកូនចរន្តខែជានិសិនឆៃវរៈយុទ្ធបានរៀបការកាលពីថ្ងៃទី21ខែកក្កដាឆ្នាំ2017ជាមួយអ្នកនាងសែចន្ទឌីកូនស្ថិតនៅក្រុងកំពង់ចាមលោកហាក់សែទើបធ្វើឲ្យលោកឆោមក្លាយទៅជាតារាចម្រៀងម្នាក់ដែលស្ថិតនៅក្នុងចំណោមតារាចម្រៀងមានទ្រព្យច្រើននាពេលបច្ចុប្បន្ននេះព្រោះអ្នកនាងចន្ទឌីមានដីធ្លីតម្លៃរាប់លានដុល្លារជាច្រើនកន្លែងចំណែកឯការមានកូនលើកដំបូងរបស់វីរៈយុទ្ធជាមួយអ្នកនាងចន្ទឌីនៅពេលនេះត្រូវបានគេបង្ហាប់ថាមិនមែនជាកូនទី1របស់តារាសន្ដេនេះឡើយព្រោះតាមព័ត៌មានថាលោកឆោមធ្លាប់មានកូនពីអ្នកទៅហើយជាមួយភរិយាដើមដែលមិនបានរៀបការប៉ុន្តែលោកឆោមហៅវីរៈយុទ្ធមិនដែលហ៊ានលាតត្រដាងរឿងស្នេហានេះឡើយលោកឆៃវីរៈយុទ្ធស្ថិតនៅក្នុងចំណោមតារាចម្រៀងជើងខ្លាំងដែលមានអ្នកគាំទ្រច្រើនតែតាំងពីរៀបការប្រពន្ធកូនសិទ្ធិមើកគេក៏សម្គាល់ឃើញថាលោកឆោមហាក់ចុកសើជាងមុនព្រោះមិនសូវមានបទចម្រៀងផ្ទុះឡើងឡើយបើទោះបីជាពេលនេះមានភរិយាអ្នកនាងចន្ទឌីជាអ្នកនិពន្ធឲ្យច្រៀងក្តីចាប់ពីមុននេះគឺជាព័ត៌មានមួយចាតាក់ទងទៅនឹងលោកឆៃវរៈយុទ្ធនៅពេលនេះដែរគឺប្រពន្ធរបស់គាត់ហ្នឹងគឺមានផ្ទៃពោះចំនួន2ខែហើយចំពោះព័ត៌មាននេះនឹងខ្ញុំក៏សូមបញ្ចប់ឥឡូវយើងមកតាមដាននៅព័ត៌មានជាបន្តទៀតរូបជើង3ឆ្នាំមុនពិតមែនតែរំដួលលិចទឹកយកផ្កាកងោកឆ្នៃជាសម្លៀកបំពាក់ពិតជាប្លែកភ្នែកយ៉ាងខ្លាំងដូចតែព្រះមិត្តជាច្រើនប្រកាសជាជ្រាបហើយថាអ្នកឆ្នៃម៉ូដភេទទី3រំដួលលិចទឹកបានធ្វើឲ្យបណ្ដាអ្នកលេងបណ្ដាញសង្គម Facebook ជាច្រើនពេញចិត្តជាមួយនឹងការឆ្នៃម៉ូដសម្លៀកបំពាក់ដល់ផ្លៃផ្លៃរបស់គាត់ដែលបានធ្វើឡើងបង្កប់ជាមួយនឹងអត្តន័យនិងភាពស្រស់ស្អាតជាច្រើនមួយរយៈពេលនេះឃើញថាអ្នកឆ្នៃម៉ូដដ៏ល្បីរូបនេះបានទទួលការចាប់អារម្មណ៍យ៉ាងខ្លាំងពីបណ្ដាអ្នកគាំទ្រជាច្រើនក្រោយគាត់បានឆ្នៃសម្លៀកបំពាក់ផ្លៃផ្លៃជាច្រើនទៅតាមរដូវកាលជាពិសេសជារបស់របរដែលធ្វើឡើងពីស្នាដៃនិងផលិតផលខ្មែរទាំងអស់ជាស្ដែងកាលពីពេលថ្មីៗនេះរំដួលលិចទឹកបានធ្វើឲ្យអ្នកគាំទ្រជាច្រើនសរសើរគ្រប់គ្នាក្រោយបានបញ្ចេញនៅរូបភាពកាលពី3ឆ្នាំមុនរបស់ខ្លួនដែលបានឆ្នៃសម្លៀកបំពាក់ចេញពីផ្កាកងោកពណ៌ក្រហមជាមួយនឹងការតុបតែងខ្លួនយ៉ាងស្រស់ស្អាតនិងប្លែកភ្នែកខ្លាំងតែម្ដងតាមរយៈរូបភាពទាំងនេះបានធ្វើឲ្យអ្នកគាំទ្រសរសើរជាមួយនឹងគំនិតនៃការច្នៃម៉ូដសម្លៀកបំពាក់ដែលប្លែកភ្នែកបែបនេះដែលបានធ្វើឡើងបានយ៉ាងល្អនិងមិនគួរឲ្យនឹកស្មានដល់ព្រោះរបស់ខ្លះសឹងតែមិនអាចធ្វើជាសម្លៀកបំពាក់បែបនេះបានចាចំពោះព័ត៌មានទាំងប៉ុន្មានខាងលើនេះនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមមេត្តាបងប្អូនជួយ Subscribe ក៏ដូចជាចុចរូបគុណកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណសូមជម្រាបលា